ngày ní dương mà thua một hộp tiệt hai khơi lọ ổn chừng á mẹ bán chập tray đụi môn đấy ná là ngày tray ní đá cứ bông sẽ bao nhiêu còn bàn ai máu là bông ôn chả mẹ chập đụi môn tí đi hai lần ní cứ dương mà thua vì ở tây xa sầm rạp dương giờ thua một hộp chừng á ná hai tray ní cứ tray sai bật bật mỏng bông ôn ở khné à lấy dươngกับmọi khách bây dương mà thua sầm ăn vì tây xa là bông ôn hay ní đá cứ nhom bàn chặt cho bật thôn muối chả cứ nhom giờ mà thua khó là bông ôn ở khné hai ní cứ mỡ cha nhầm đã mà cái đạp tới nó bông ôn cha dừng chặt chốt tới dừng cờ chết tới nó nó cứ lươn là ha mình tên mòn dừng mình chấm bay bay về ở bay qua bay ở ấy bình nhân nghỉ hai còn về nơi sỏi lò tiệt anh ấy cứ dừng đã tầm bán mà để ti bông ôn đó cái này cứ về tay xã hái cha cứ nghi số mình tên đặt miên của bạn chặt vì ở bạn một nông một ấy viên năng tê là ngày cứ còn là đặt bằng năng má cứ vì sừng ngò tại một đồแล้วคือយើងមកចាប់ផ្ដើម master សម្អាតវាចាឲ្យត្រីនេះដែរគឺត្រីស្រែមកបងប្អូនដល់គ្នាគឺគាត់ស្ទូចបានម្ដងហ្នឹងគឺគាត់យកបោះនៅក្នុងតង់ដើម្បីដាក់ប្រោះវាណាបងប្អូនដល់គ្នាដល់ពេលគាត់ប្រោះហ្នឹងហើយឥឡូវគាត់បានច្រើនអញ្ចឹងគាត់ចង់ដូរកន្លែងដាក់ស្រះដាក់អីអញ្ចឹងណាយកអាតង់ហ្នឹងយកមិនចំសូឡាចំអីអញ្ចឹងណាបងប្អូនឥឡូវក៏ខ្ញុំបានមកធ្វើសម្អាតវាហើយយើងមិនកាត់វាកង់អញ្ចឹងណាហើយឃើញបារាអញ្ចឹងគឺវាសរសៃទាញណាបងប្អូនដល់គ្នាហើយឥឡូវនេះគឺខ្ញុំវាថាលៀងវាសម្អាត3 4ទឹករួចហើយចាឲ្យវាច្រានអំបិលឆេះអីចឹងហើយយើងមកប្រឡាក់អំបិលវាឲ្យរឹងសាច់ណាបងប្អូនចាមុននឹងយើងខវាចឹងណាចាឲ្យត្រីនេះដែរគឺមិនមែនប៉ុណ្ណឹងទេគឺច្រើនជាងហ្នឹងគឺខ្ញុំមកពេលល្ងាចហ្នឹងគាត់យកមកឲ្យហ្នឹងគឺខ្ញុំបានយក3 4យកតំពងវាអញ្ចឹងណាបងប្អូនចាឲ្យដល់ពេលនេះទៅគឺសល់តែប៉ុណ្ណឹងឯងហើយដល់គឺខ្ញុំមកដាក់ជាមួយនឹងសាច់ជ្រូក3ជាន់ថែមទៀតដើម្បីវាមានជាតិខ្លាញ់អីអញ្ចឹងទៅហើយយើងដាក់បានច្រើនអញ្ចឹងណាហើយត្រីនេះដែរគឺស្រួលម្យ៉ាងដែរណាបងប្អូនគឺយើងស្ទូចបានស្ទូចអីចឹងណាយើងយកប្រោះទុកនៅក្នុងវាថាតង់មួយមានកន្លែងត្រីមានអីចឹងទៅចាយើងស្ទូចបានច្រើនអញ្ចឹងណាពួកឯបងខ្ញុំក៏អាសាស្ទូចត្រីហ្នឹងណាដល់ពេលគាត់ស្ទូចបានច្រើនអញ្ចឹងមានត្រីក្រាញ់ត្រីដែងត្រីអីផ្សេងអញ្ចឹងគឺគាត់យកមកដាក់ប្រោះវាដូចថាយើងហូបអត់អស់អញ្ចឹងណាបងប្អូនចាយើងស្ទូចយើងបោះដាក់ប្រោះវាអញ្ចឹងទៅគឺដល់ពេលយើងអត់មកហូបយើងអាចមកដុសនៅនឹងបានហ្នឹងហើយគឺថាងាយស្រួលមែនតើហ្មងហើយយើងអត់ពិបាកទិញគេស្ទូចបានយើងប្រោះទុកអញ្ចឹងណាដល់បានច្រើនយើងប្រោះទុកអញ្ចឹងទៅពេលណាអត់មកហូបអត់អីហ្នឹងយើងនោះយកមកគ្រាន់ពេលណាអត់មកហូបអត់អីអញ្ចឹងណាបដោះម្ដងការដែរហ្នឹងបងប្អូនហើយសំខាន់ណាបានធម្មជាតិឆ្ងាញ់ទៀតឥឡូវយើងងាកមកមើលខរបស់យើងហើយខនេះដែរគឺខ្ញុំចូលចិត្តខបែបថាហឹលតិចអញ្ចឹងចាហើយនេះពេញប៉ោះដែលខ្ញុំបានបេះបោះខ្លួនឯងហ្នឹងបងប្អូនយើងដាក់ទូទឹកកកតាំងពីកាលមកនេះហើយក៏យកចេញមកណាបងប្អូនអរគ្នាយើងមកដាក់ជាមួយនឹងខរបស់យើងទៅចាឲ្យវាចាប់ជាតិចូលគ្នាហើយនេះដែរគឺខ្ញុំខបែបខ្ញុំចូលចិត្តអញ្ចឹងណាបងប្អូនចាមើលឃើញពូក្រាក់មើលតំណងមែនតើហ្មងហើយសំខាន់ណាត្រីដែងហ្នឹងគឺពងទៀតហើយមានតែមួយទៀតបងប្អូនអរគ្នាអាពងហ្នឹងណាហើយខនេះគឺដល់ខអញ្ចឹងខ្ញុំនឹកឃើញកាខ្ញុំនៅក្មេងទៀតហើយនៅស្រុកខ្ញុំអញ្ចឹងពេលបនវាថាបនជុំបងប្អូនអរគ្នាចាគឺមានកន្លះខែអញ្ចឹងហើយម៉ាខ្ញុំគាត់នៅចិត្តវត្តទៀតហ្នឹងគឺគាត់អាសាខអាសាស្លអីវាថាងាយអញ្ចឹងណាបងប្អូនចាគឺគាត់អាសាខត្រីដែងមែនតើខត្រីដែងខត្រីទូអីហ្នឹងណាបងប្អូនចាហើយអញ្ចឹងហើយគឺអត់ថាធ្វើអញ្ចឹងម្ដងគឺនឹកផ្ទះនឹកស្រុកចង់ទៅលេងចង់អីអញ្ចឹងណាបងប្អូនហើយនឹកឃើញរសជាតិអញ្ចឹងវាថារសជាតិបែបយើងចង់ញ៉ាំពីមុនអញ្ចឹងនឹកឃើញភ្លាមហ្មងហើយក៏ចង់ធ្វើអញ្ចឹងទៅយើងធ្វើអញ្ចឹងទៅចង់បានរសជាតិកាលពីមុនអញ្ចឹងណាហើយទម្លាប់របស់ខ្ញុំដែរអត់ថាម៉ែខកឆ្អិនហើយគឺដួសដាក់ចានអញ្ចឹងហើយបងប្អូនដល់គ្នាចាគឺដួសដាក់ចានអញ្ចឹងគឺឆ្ងាញ់ខ្លាំងមែនតែនហ្មងហើយនេះដែរជាទម្លាប់របស់ខ្ញុំដែរណាបងប្អូនដល់គ្នាឥឡូវក៏ដាក់អវិតទៅណាបងប្អូនចាគឺឆ្ងាញ់មែនតែនហ្មងណាហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរបងប្អូនស្រឡាញ់ចូលចិត្តណាជួយចុច Subscribe Channel YouTube របស់ខ្ញុំម្នាក់មួយផងដែលមានឈ្មោះអាយ៉ាដាំបន្លែហ្នឹងណាបងប្អូនជួយគ្រប់គ្រងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីបន្តទៀតឥឡូវនេះគឺញ៉ាំបាយបដាបញ្ចុកកូនបដាតែកូនអត់ញ៉ាំទេចាឥឡូវគឺញ៉ាំតែម្នាក់ឯងបងប្អូនហើយវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេឥឡូវនេះអរគុណច្រើនជួបគ្នាវីដេអូក្រោយបាយបាយTrắng tay căng lên cho người